Money Cambodia. Those who are coming to come and committee. Don't lose the money Cambodia. Raga Timoy. បាទនេះគឺជាពេលវេលាក្នុងការប្រកាសលទ្ធផលបន្តទៀតសម្រាប់គូទាំងពីរនៅលើវិជាសាទី4បាទនឹងក្រុមពណ៌សនិងក្រុមក្រហមយើងមិនទាន់ដឹងថាតើនរណាដែលមានលុយនៅក្នុងទូច្រើនជាងគេទេសម្រាប់វិជាសានេះប្រិមត្តទូរទស្សន៍ជនមុនប្រកាសជូនយើងខ្ញុំទាំងពីរអ្នកសូមអរគុណតំណាងឧបត្ថម្ភទុំផ្ដាច់មុខដោយសូមថ្លែងអរគុណដល់ស្រាបៀលីអូស្រាបៀលីអូភាពរីករាយអ្នកចង់បានឥឡូវនេះការប្រកាសសម្រាប់ក្រុមពណ៌ក្រហមសម្រាប់វិញ្ញាសាទី4គឺមានលុយលេងចំនួន2លានរៀលហើយលុយដាក់ចូលក្នុងទូដែកសម្រាប់វិញ្ញាសាទី4នេះគឺមានទឹកប្រាក់ចំនួន20ម៉ឺនរៀលចា៎បាទដូច្នេះសរុបបាទទាំង4វិញ្ញាសាគឺមានទឹកប្រាក់ចំនួន3,640,000រៀលជន់មែនតើអាចញ៉ាំកលៀនគូបានហើយបាទឥឡូវនេះងារមកកាន់ក្រុមពណ៌សវិញសូមបញ្ជាក់ជូនថាសម្រាប់ក្រុមពណ៌សលុយដែលគាត់ដាក់លេងសម្រាប់វិញ្ញាសាទី4នេះគឺលុយមានចំនួន3លានហើយលុយដែលមាននៅក្នុងទូដៃសម្រាប់វិញ្ញាសាទី4នេះក្រុមពណ៌សដែលដាក់លុយបាននៅក្នុងទូដៃគឺមានចំនួន80,000រៀលអរចាបាទសូមសរសើរដល់ក្រុមពណ៌សគ្រប់វិញ្ញាសាតាំងពីទី1ទី2ទី3ទី4ឆ្លងគាត់បាន100,000រៀលតែបាទខ្លាំងមែនទែនគួរឲ្យស្ញោចគួរឲ្យសរសើរបាទអរគុណហើយចំពោះលុយដែលមាននៅក្នុងទូដៃសរុបទាំងអស់តាំងពីវិញ្ញាសាទី1ទី2ទី3ទី4មានចំនួនលុយ1,960,000រៀលឯពីគ្នាខ្លាំងដែរចូលពាក់កណ្ដាលហើយបាទ100ម៉ែត្របុយតែបាន50ម៉ែត្រមិនដែរអត់បញ្ហាព្រោះថា Don't lose the money Cambodia បាទរដូវកាលទី1គឺថាអ្នកដែលចាញ់បាទគ្រប់វិញ្ញាសាសរុបទឹកប្រាក់ហ្នឹងបាទហើយនឹងអ្នកដែលឈ្នះក៏មិនប្រកាសថាអ្នកណាបានលុយដែរសំខាន់គឺគ្រាន់តែថាអ្នកដែលគាត់ឈ្នះគាត់មានអត្ថភាពក្នុងការជ្រើសរើសតើតាគាត់លេងឬក៏មិនលេងគាត់លេងខ្លួនគាត់ឬក៏មិនលេងមានតែគាត់មានអត្ថភាពក្នុងការសម្រេចចិត្តតើតាគាត់ចង់ឲ្យក្រុមពណ៌សលេងជំនួសគាត់ឬក៏គាត់ចង់លេងខ្លួនឯងបាទដូច្នេះសូមជួបនៅវិញ្ញាសាវាផ្ដាច់ព្រាត់ដូចតទៅសូមស្វាគមន៍មកកាន់វិញ្ញាសាវាផ្ដាច់ព្រាត់ឥឡូវនេះសម្រាប់វិញ្ញាសាវាផ្ដាច់ព្រាត់បានចូលមកដល់ហើយហើយអ្នកដែលត្រូវលេងគឺតម្រូវទៅលើក្រុមពណ៌ក្រហមប៉ុន្តែលក្ខខណ្ឌពិសេសគឺក្រុមពណ៌ក្រហមដែលជាអ្នកឈ្នះបាទសរុបទឹកលុយទាំង4វិញ្ញាសាហ្នឹងបាទគឺមានចំនួនបាទ3លាន600,000រៀលបាទចា៎3លាន640,000រៀលអញ្ចឹងបាទអ្នកទាំង4អាចប្រជុំគ្នាពិគ្រោះគ្នាតើលេងឲ្យខ្លួនឯងឬក៏ត្រូវប្រគល់ឲ្យខាងពណ៌សលេងបើសិនជាលេងខ្លួនឯងបាទអ្នកទាំង4ត្រូវលេងមានម្នាក់ត្រូវយកលុយមកប្រគល់ឲ្យអ្នកទី2នៅលើពីរង្វិលបាទហើយអ្នកទី2ប្រគល់ឲ្យអ្នកទី3អ្នកទី3ប្រគល់ឲ្យអ្នកទី4អ្នកទី4យកលុយទៅដាក់ចូលទៅក្នុងទូដែកខាងមុខពេកទូជាប៉ុន្តែគាត់ថាយើងទូដូចទូដែកអញ្ចឹងណាអូខេអញ្ចឹងបើសិនជាយើងយកលុយគ្រប់1វិនាទីបាទ60វិនាទីចប់លុយយើងលេងបាន 50% លើពី 50% លុយហ្នឹងខ្លាចជារបស់អ្នកទាំង4ក្នុងហັບហ្នឹងណាប៉ុន្តែបើសិនជាចប់1នាទីហើយលុយហ្នឹងបានត្រឹមតែក្រោម 50% លុយហ្នឹងខ្លាចជារបស់ក្រុមបោះសហើយបើសិនជាក្រុមយើងឲ្យក្រុមបោះសលេងចឹងធ្វើដូចគ្នាបាទតោះឲ្យបាន 50% ឡើងទៅលុយហ្នឹងខ្លាចជារបស់គាត់
យល់ហើយណាមើលមើលសកុនយាយលឿនណាយល់ហើយយល់ហើយយល់ហើយអូអស់ហើយលេងប៉ុណ្ណឹងហ៎យល់ហើយអូខេអូខេអញ្ចឹងបើសិនយល់ហើយអតិភិបក្នុងការសម្រេចចិត្តឲ្យក្រុមពណ៌ក្រហមសូមធ្វើការសម្រេចចិត្តលេងខ្លួនឯងឬក៏ឲ្យក្រុមអសលេងបាទសម្រេចចិត្តហើយទៅហើយនេះគឺជាលក្ខខណ្ឌពិសេសសម្រាប់ក្រុមដែលឈ្នះណាបាទបើលេងខ្លួនឯងក៏ថាពិបាកលេងយើងឈប់ពីគេលេងបាទបើសិនជាក្រោម 50% លុយនឹងខ្លាយទៅជារបស់គេវិញបាទស្ដាយដែរឥឡូវលេងអត់លេងណាអត់ទេច្បាស់ណាអត់លេងអូខេក្រុមខាងនោះគេពោះញឹមណាអីយ៉ាលេងកុំលេងអត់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 មកកថាអត់លេងហ្នឹងអត់លេងណា Yes sir មិនខំប្រាគេលេងចាំសប្តាហ៍មុនសប្តាហ៍ទី3បាទសប្តាហ៍ទី3អត់លេងបាទក្រុមដែលប្រគល់ឲ្យគេលេងហ្នឹងណាគាត់បានលុយប៉ុន្តែមិនប្រកាសថាសប្តាហ៍ទី4ឬសប្តាហ៍ទី3ទេបាទមិនគាត់គាត់នៅប្រកាសថាអត់លេងមិញយើងនឹងប្រាក់សកលវាបាទរ៉ាន់ដល់ទៀតលេងក្រុមលេងអត់លេងអត់លេងចប់ប្រសាអាប្រឡងប្រឡងបុត្រដប់យកវិញប្រឡងបុត្រដប់រឿងហើយនេះណាលុយ3ហៀនជាងជួយមកសាគ្នាសម្រាប់ចិត្តខោនេះចូលច្រឡំសบายយល់អត់លុតនេះសบายយល់អត់លេងបាត់អត់លេងលេងបាត់អត់ចាំងប្រឹងធ្វើម៉េចឲ្យបានលុយ 50% ឡើងណាណាយកឲ្យបានលុយច្រើនទាញទាំងបាច់ក៏បានណាអូខេដោយអតិភិបនេះត្រូវប្រគល់ទៅខាងក្រុមពោសជូនពលក្រុមពោសទទួលបានជ័យជំនះដូច្នេះវិញ្ញាសាវៈផ្ដាច់ព្រាត់សូមចាប់ប្រាហេមកហើយក្រុមពោសសួរខ្លួនដែរណាបាទអត់អីទេណាអូខេបញ្ហាអត់ថាមបាទឥឡូវគណៈក្រុមពោហមចាប់ដើមអោបទ្រូងហើយខាត់បន្តិចខាត់មកកណ្ដាលតិចក្រុមពោហមឯងខាត់តិចមកហើយចាំមើលណាបាទដៃគូប្រកួតផងយើងឥឡូវ3លានជាងប្រោះអតិភិបឲ្យក្រុមពោអសប្រកួតជំនួសបាទប្រយ័ត្នតែគេបានដល់2លានដឹងយើងសូនហើយបាទបាទឯណាហេក្រុមពោអសត្រៀមនៅហើយអូខេបងក្រុមពោហមត្រៀមចិត្តហើយនៅហើយបងប្អូនទាំងអស់គ្នាត្រៀមនៅបាទវាសាវៈប្រាច់ប្រោះប្រចាំសប្តាហ៍ទី4សូមចាប់ដើរអរលែនអូហេយោអូចាប់យោយោយោអូជួយលេងអូស្ដាយស្ដាយវិញលេងលេងលេងចាប់ឲ្យសួរអ3000អ
អរគុណច្រើនសុំវិញបាទចាបងសុំវិញបាទហ្នឹងហើយក្រុមបងក្រុមសុបាយអត់បាយហើយអត់បាយអូខំមកបាច់នេះខំមកបាច់ដំបងនេះអ្នកច្រើនដល់បាច់ដំបងការលះបង់របស់ក្រុមកំហំអតិភិបនេះឲ្យក្រុមពសលេងនៅក្នុងវិជាសាវៈប្រាច់ព្រាត់មិនដឹងថាតើក្រុមពសនេះអាចយកលុយបានដែរឬអត់មើលទៅក្រាស់ក្រែលណាស់នៅក្នុងបាត់ភូមិខាងមុខនេះដូច្នេះថាតើលុយទាំងនេះបានទៅលើក្រុមពណ៌ក្រហមឬក៏ក្រុមពណ៌សសូមទស្សនាលទ្ធផលទាំងអស់គ្នាអាឥឡូវនេះលទ្ធផលនឹងចេញហើយថាតើសម្រាប់សប្តាហ៍ទី4 Don't lose the money Cambodia រដូវកាលទី1នេះលុយអាចបានទៅលើក្រុមពណ៌ក្រហមឬក៏ក្រុមពណ៌សបាទឥឡូវនេះបើនិយាយពីលុយនៅក្នុងទូវិញគឺច្រើនមែនទែនបាទមិនដឹងថាតើការសម្រេចចិត្តរបស់ក្រុមក្រហមដែលផ្ដល់អតិភិបឲ្យក្រុមសលេងទៅជាយ៉ាងណានោះទេបាទអញ្ចឹងបងប្អូនយើងអ្នកខ្លះក៏និយាយសអ្នកខ្លះនិយាយក្រហមបាទយើងអត់ស្គាល់ដឹងទេព្រោះខ្ញុំមាន12ទេព្រោះមាន12ក្រុមបាទមិនសងក្រហមហ្នឹងឯងបើសិនជាលុយបានក្រុមពណ៌ក្រហមក្រហមការសម្រេចចិត្តត្រឹមត្រូវឈ្នះទាំងពួកវិញ្ញាសាឲ្យឈ្នះហៅថាលុយហ្នឹងទៀតបាទប៉ុន្តែបើសិនជាលុយបានក្រុមពណ៌សហាក់បីជាការសម្រេចចិត្តអស់កលៀងកូនឯងចូលតែស្រងអូខេដូច្នេះសម្រាប់វិញ្ញាសាវាផ្ដាច់ព្រាត់លុយដែលបានធ្វើ60វិនាទីដាក់ចូលទៅក្នុងហឹបខាងមុខនេះបានលុយចំនួនចំនួនបានបងប្អូនចំនួនចំនួន1លាន7សែនដូច្នេះជ័យជម្នះបានទៅលើក្រុមក្រុមអូយអាសប្បាយចិត្តណាស់បាទសោកស្ដាយសោកស្ដាយតែទៅដល់ក្រុមសោតែបានគេប្រកអតិភិបក្នុងការប្រកួតតែប៉ុន្តែធ្វើយ៉ាងណាដល់ឈ្នះខខខតែតិចមកហើយបានហ្នឹងបាទខ្វះតែ12,000បាទមកលៀន20,000បើសិនជាកប់ធ្លាក់ដៃទី1មិនហ្នឹងមិនហ្នឹងចាប់បានហើយហ្នឹងគឺត្រូវបានលើក្រុមសោអូយស្ដាយមែនតើប៉ុន្តែបាយទៅជាខ្លៃទៅជាម្ចាស់ស្ពោះគេវិញតដែរអូយបាទអញ្ចឹងមានន័យថាការសម្រេចចិត្តរបស់ក្រុមក្រហមនេះគឺបានត្រូវត្រូវ 100% ហ្នឹងហើយដូច្នេះក្រុមក្រហមត្រៀមលក្ខណៈបាទប្រកួតជាមួយនឹងក្រុម8ក្រុមក្រោយក្រោយទៀតណាហ្វឹកហាត់ឲ្យប្រកែប្រកែណាអូខេអញ្ចឹងមានអីចង់និយាយសុគន្ធបាទទិរៈណេតហើយបងស្រីតោះសូមអញ្ជើញបាទយ៉ាងនេះអរគុណបាទអរគុណសម្រាប់ការជួយជុំបានចូលរួមកម្មវិធីថ្ងៃនេះបាទគឺសប្បាយមែនតើបាទប៉ុន្តែសុបាយខ្លាំងអូខេបាទហើយនិយាយទៅអត់មានការអន់សុគន្ធចិត្តក៏អត់ស្ដាយក្រោយដែរស្ដាយតែលុយទេបាទឥឡូវកុំឲ្យយើងស្ដាយនេះយើងយកពាន់ទៅផ្ទះហ្នឹងបាទអូខេមកលេងមកលេងចាអ្នកខ្ញុំក៏សូមអរគុណដែលបានចូលមកលេងនៅក្នុងកម្មវិធី Don't lose the money Don't lose the money Cambodia បាទស្ដាយលុយខ្លាំងមែនតើតែធ្វើមិនសមត្ថភាពយើងអត់បានបាទអត់ដល់ផុតពីលុយហ្នឹងចូលរួមត្រែកអើចំពោះក្រុមពណ៌ក្រហមគឺខ្លាំងខ្លាំងមែនតើហ្នឹងហើយអូខេបងបងទៀតចាអ
រគុណអរគុណដល់កម្មវិធីដល់លោកសំណាននេះដែលបានបង្កើតកម្មវិធីនេះឡើងហើយគឺថាសបាយមែនតើបងទោះបីជាអត់ឈ្នះក៏សបាយដែរក្នុងការលេងបាទទោះបីអត់ឈ្នះក៏អត់ឈ្នះដែរបាទឈ្នះហើយក៏អស់លុយដែរបាទហ្នឹងហើយគុណសុំជើញបាទសម្រាប់ខ្ញុំសូមអរគុណដល់បងប្អូនដែលមកទស្សនាផ្ទាល់ផងដែរហើយខ្ញុំក៏មានអារម្មណ៍ថារំភើបហើយសបាយចិត្តខ្លាំងបាទដល់សបាយពេកទេបាទមកចុះហើយមានអារម្មណ៍ថាទៀតសបាយចិត្តខ្លាំងមែនទេដល់ពេលល្បាមកលេងហើយការឆ្នាំអុកតានេះដងឈឺក្បាលហើយអត់ទេបាទនេះយក2000ទៅផឹកអបិតាមគូបញ្ចេញអំប្រេងខ្លាំងបើថាបើថាយកអត់បានច្រើនណាបើថាលុយណាបានតែ1លានស្អាវឈឺចាប់1លានក៏មិនហល់សោះដល់គ្រឿងតែ120000មកពីធ្លាក់ដោយសមរេចឥឡូវជម្រាបជូនបងប្អូនណាអ្នកដែលឆ្នាំនៅក្នុងសប្តាហ៍នេះយើងបានមកឃើញគឺក្រុមពណ៌ក្រហមដើម្បីរៀបចំជួបបន្តទៀតក្រុមពួតជាមួយនឹង8ក្រុមដើម្បីធ្វើការដណ្ដើមនៅលុយយ៉ាងច្រើនសន្ធឹកសន្ធាប់ពីកម្មវិធី Donus សមានិកកម្ពុជាព្រមទាំងទស្សនជនបាទនៅក្នុងពេលនេះកម្មវិធីរបស់យើងក៏ឈានចូលដល់ទីបញ្ចប់ដែរហើយមុនបញ្ចប់សូមអរគុណដល់អ្នកឧបត្ថម្ភទុកផ្ដាច់មុខរបស់យើងគឺស្រាបៀរលីអូមិនតែចេះចង់និយាយថាបើដឹកថាងលើច្រើនយកអត់បានទេបាទ60នាទីខ្ញុំបោះទាំងក្រាន5សម្រាប់ចូលយកតែ5000ក៏ប៉ណ្ណេះបោះទី2ទៀត1000ណាព្រួយតែប៉ណ្ណឹងបានអត់សូវឈឺចាប់អត់បានលេងអត់បានវ៉ាអរគុណច្រើននៅពេលនេះកម្មវិធីរបស់យើងក៏ជឿនចង់ដល់ទីបញ្ចប់ទៅហើយគ្រប់ជួយពលលោកអ្នកសូមឲ្យទទួលបានតែនឹងសេចក្តីសុខសេចក្តីចម្រើនពេលនេះយើងជម្រាបគ្នាសូមអរគុណសូមគោរពលាសូមគោរពលា